ទៅទៀតហើយចេញដំណើរទៅទៀតហើយទៅទៀតហើយដឹងទៅណាគេឲ្យថ្ងៃអាទិត្យហើយសៅរ៍អាទិត្យមិនសូវនៅទីហើយបងប្អូនហើយតែសៅរ៍អាទិត្យមិនដែរមិនដែរនៅទីទេអត់មានណាយកតកមកតិចចូលឲ្យយកតកបងមួយបងអូនយកកូនទៅណាហ្នឹងថៃកុំមកកូនកុំមកចាំមកឡាយចាប់មកយកអូនទៅពេទ្យកុំដាវយ៉ាប់ណាប្រយ័ត្នអត់ត្រូវអត់ឆ្នាំ3លេបជាប្រយ័ត្នត្រូវជាដេក3ថ្ងៃវិញចាញ់ជាឆ្នាំជីវិតដាក់មកឡើយស្រស់ទៅយកកុំដាំការច្រើនកុំកាត់កូនជួយក្តាត់ឲ្យអញអាកុយងុយបើជើងអត់កែងសោះដល់កន្លាច់ខ្ញុំបងប្អូនអ្នកទៅទៀតហើយកុំដាំស្អាតកុំលើកបតប់ចឹងហើយកុំលើកបតប់ថយចេញមកលោកអើយប្រាប់ជើងមើលទៅទៀតហើយបងប្អូនចេញណាហើយទាំងទៅណាដែលផ្លូវនឹងផ្លូវឆ្ងាយមីកុលមកណាមកមីដើរទៅខាងនោះមកមីដើរទៅខាងនោះកុំទៅនិយាយរួមទៅបងប្អូនអរគុណឲ្យថ្ងៃសៅរ៍ថ្ងៃអាទិត្យថ្ងៃសៅរ៍ថ្ងៃអាទិត្យគាត់សើនៅឲ្យចេញសិននោះទៅខាងនោះទៅមកមកណែដាក់កាមមីងវល់មកមកកុំដាក់ញ៉ៃញ៉ៃទេមកទេទៅឲ្យបាយាយទៅហើយនិយាយរួមមកទៅសិនមកគាត់ថយមកដល់ហើយងើបទៅថានេះនេះឡានបុកនេះមកចេះស្ដាប់គ្នាអញ្ចឹងនេះអាសរដាក់នោះនេះនិយាយរួមអាចតែសើអាទិត្យមិនសូវនៅទីហេបងប្អូនអូឡាយស្អាតណាអាទិត្យអូនថ្ងៃហ្នឹងអាទិត្យសាមមួយបងប្អូនទាំងអស់គ្នាសាមម្នាក់មួយម្នាក់មួយមកចាសាមមួយសាមមួយមួយសាមម្នាក់មួយតោះ BA ទៅណានៅហ្នឹងតោះបងអាយ៉ាឡាននោះតំលៀងឃ្លាំងហើយអូនមើលណោះ1 2 3 4 5 6 7 8ខ្មៅក្រិចខ្មៅទាំងអស់ខ្មៅលងខ្មៅឡាលងព្រិលណោះម៉ាមីគាត់ណោះដើរទៅរក BA ទៀតហើយយកសម្រាម3នោះចេញណោះសម្រាម3នោះយកសម្រាម3នោះចេញណោះសម្រាមស
សម្រាប់ញ៉ាំពណ៌លឿងម៉ែពណ៌សពីនោះនេះសម្រាប់ចាញ់សម្រាប់ BA កំពុងថៃឡានលៀងហ្នឹងថ្ងៃហ្នឹងលៀងហ្នឹងបងប្អូនគាត់ទៅមកទិញកាហ្វេបបាទៅមកទិញកាហ្វេនេះកាហ្វេប្រហែលថ្ងៃកាហ្វេពីរដងកាហ្វេប្រេនផងកាហ្វេសម្រក់ផងអូយមកទៅអង្គុយតឯងអុយឡើងឯងកុំមកកណាណារត់តាមខ្ញុំមកមិញអឺខ្ចាល់ឡបាត់ពណ៌ស្វាយទៅណាស្វាយនៅឃ្លាំងធំអូនស្វាយគេណៃសួរស្វាយគេអូនេះមែនអូនអឺស្អីគេលំបោមែនលំបោដាក់ផ្លាក់លេខតើមានអាផ្លាក់លេខថ្មីទៅយកអាមួយទៀតនៅមានកណើភៀងហ្នឹងស្រីថ្មីចាញ់ជាងហ្នឹងអូយខ្ចាល់ប៉ុណ្ណឹងអមមអែមចំភ្លេចស្ពឹកស្ពឹកដៃសាទេបងប្អូនឃ្លាតទៅឈប់ឲ្យបងយ៉ាឡាយទៅឲ្យសំដែងបែកប្តីពីប្តីជាភ្នោអើឈប់ឲ្យបងយ៉ាសំដែងបែកពីប្តីទៅជាភ្នំម្ដងអើយអញ្ចឹងគេសំដែងចម្រៀងនឹងងាប់អស់ហើយអូនចង់និយាយថាសំដែងបត់ចម្រៀងសោះអញ្ចឹងគេអ្នកសំដែងនឹងគ្រប់គ្នានឹងសំដែងធ្វើងាប់ដូចខ្ញុំអីដាក់តួថតកូនធ្វើងាប់ធ្វើអីនឹងងាប់អស់ហើយអូនអូននឹកបងពេកភ្លេចទាំងស្លៀកអង្ពាំងអានឹងដូចដំអិតអាឡាននេះដូចដំអិតស៊ីមួយបង្កិតដល់ឡានដូចដំអិតមើលប្រេសមកអត់តាន់ដែរនិយាយរួមរយរយមួយហ្នឹងតិចមកសម្រាប់ដាក់ផលិតផលតាំងហើយឡាយឲ្យថតទេអូនតែជិះហេធ្វើទីផ្សារធ្វើមកដើម្បីធ្វើទីផ្សារសម្រាប់តែឡាយមើលគូតមែនហើយឲ្យខ្ញុំធ្វើម៉េចបើគាត់ឆោកបាយគូតអញ្ចឹងអីបងមិនងាយបានមើលគូតហ្នឹងណាឯងឲ្យខ្ញុំទៅមើលម៉េចជួនកាលខ្ញុំឡាយតាមគាត់ឡើងវិលហើយបើគាត់ថតបានឡាយឲ្យមើលប៉ុណ្ណឹងគុណចែកទេយកបងឯងទៅមើលស្វាពេញហ្នឹងលើហ្នឹងឡាយឲ្យមើលស្អីស្អាតលើហ្នឹងទៅមើលសាយមើលអីហ្នឹងឯណាឡានមកជាងល់នៅមុខក៏ឡានមកកណ្ដោហ្នឹងចាចាលោក BA ជួប
អើយអូនហើយអូនអូនឯងចូលចិត្តខមមិនប្រៀបធៀបពីអ្នកនេះឈ្មោះអ្នកនោះម៉េចអូនអូនឯងខ្ញុំទៅហាស្មានតែលក់កោតអត់បានលក់កោតទេអូនលក់តឡេហ្នឹងអត់លក់កោតលក់តឡេនោះអូនឯងអញ្ចឹងមានសមត្ថភាពតែខ្ញុំស្រួលមមលក់កោតទៀតនិយាយចេញមកអវិជ្ជានិយាយចេញមកគំនិតអវិជ្ជាអត់តន់លក់ឯងខ្ជិលអាហ្នឹងមួយសិនធ្លាប់ម៉ែឪចរុនស្តាឯងលក់ក្តិតនៅនេះមានតែលក់ឡេមានលក់ក្តិតទេអញຕົកមាត់យូរហើយណាស្អប់ណាអវិជ្ជាហ្មងនិយាយចេញមកភ្លើហ្មងអីរកផ្លូវចេញទៅទៀតអត់ឃើញបងយ៉ាស្អាតសាហាវចាជេទៅបងហេមិនទៅទុកធ្វើម៉ែអើយខ្ញុំតែខ្ញុំត្រូវជេជេហើយស្អាតចាយកអីគេធប់ធប់ជុំបាត់បងមកឃើញគេគ្រាន់តែឃើញគេស្លៀកខ្លីស្លៀកពាក់សិចស៊ីអីគ្រាន់តែគេឡាយណាសិតតែលក់កូតលក់ក្តិតអីណាភ្លើទេចេញមកអវិជ្ជាទេខមមិនភ្លើមែនខមមិនចេញមកភ្លើមែនចេញមករីកបាយឆ្នាំហើយមួយទៀតអ្នកខមមិនបដូចប្រៀបធៀបចូលចិត្តប្រៀបធៀបឈ្មោះអ្នកនេះឈ្មោះអ្នកនោះអ្នកនេះបងយ៉ាឥឡូវមានជាងអ្នកនេះមានជាងអ្នកនោះហើយប្រៀបធៀបធ្វើអីប្រៀបធៀបធ្វើអីប្រៀបធៀបចង់ធ្វើអីចេះតែមានហ្មងអូនមង្គលថតឲ្យច្រើនមកផងបងចាបងអូនមង្គលយំដោយសារអូនមង្គលឃ្លានញ៉ាំពាត់អូនមង្គលយំអូលៀងឲ្យជួយដោតភ្លើងឲ្យមួយមើលបងកំបងបងកំមាត់អត់ទេជួនកាស់ម៉ែម៉ែមកយើងយើងទៀតបងនិយាយត្រូវអរគុណបងចាតោះជំរាបសួរបងប្អូនទាំងអស់គ្នាកំពុងអាអញ្ចឹងហើយហ្នឹងផោអត់លោតដោយសារគាត់ផោពេកអូនផោផោនេះពេកហ៎ផោនេះពេកផោផោទៅវាជាប់ស្ប៉ាមជាប់អីតោះអញ្ចឹងសម្រាប់បងបងដែលគាត់ចង់បានឈុតសម្រោដូចខ្ញុំនិយាយអញ្ចឹងចាអតិថិជនណាដែលចង់ទិញចា
អតិថិជនណាដែលចង់បានផលិតផលសម្រោចាចង់បានឈុតសម្រោចាបងប្អូនយកឈុតសម្រោអត់បងប្អូនណាចាឈុតសម្រោបងមមីដូចខ្ញុំបញ្ជាក់ចឹងវីតាមីនសម្រោមួយថ្ងៃមួយគ្រាប់មុនអាហារ15នាទីមុនថ្ងៃមុនអាហារ15នាទីបងចាឥឡូវស្អាតជាងមុនប្រាឡេពងមន់បងចាអញ្ចឹងបងញ៉ាំវីតាមីនសម្រោមួយថ្ងៃមួយគ្រាប់មុនអាហារ15នាទីបន្ទាប់មកបងញ៉ាំកាហ្វេហ៎បងចាបន្ទាប់មកបងញ៉ាំកាហ្វេបងញ៉ាំកាហ្វេហើយពេលយកបងញ៉ាំកាកៅបងបាច់តមណាបងចាបងបាច់ចាំតមអីទាំងអស់ចាបងចង់ញ៉ាំអីញ៉ាំចោះប៉ុន្តែពេលយប់កុំភ្លេចញ៉ាំកាកៅបងឈុតហ្នឹង60ដុល្លារចាស្រក់គីឡូលឿនណាបងហើយឈុតលែពងមន់អ្នកដែលគាត់មានបញ្ហាស្បែកមុខខ្មៅស្អាតបងចាស្បែកមុខខ្មៅស្អាតមុខអាឡែស៊ីមុខសរសៃកំហុសមុខស្ដៅមុខរោទទួលលមាស់ឈុតនេះបងសម្លាញ់ណា35ដុល្លារបងបានលែយប់លែថ្ងៃបានសរោមបាន UV កាពារកដៅថ្ងៃបងឈុតនេះ35ដុល្លារបងបានលែយប់លែថ្ងៃបងបានសរោមបងបាន UV កាពារកដៅថ្ងៃឈុតនេះ45ដុល្លារហ្វ្រីសេវាដឹកជូនបងសម្រាប់អ្នកដែលគាត់មានបញ្ហាស្បែកមុខស្ងួតស្អាតស្បែកមុខខ្មៅអាឡែស៊ីសរសៃកំហុសមុខស្ដើងមុខរោទទួលលមាស់បងណាចាបងប្រើឈុត45ម៉ោងទៅចាបានផលលឿនឈុត45ដុល្លារបងប្អូនទាំងអស់គ្នាដូចជាបញ្ជាក់អញ្ចឹងបងប្រើឈុត45គឺបានផលលឿនណាចាប្រើរយៈពេល3ថ្ងៃបងប្រើមកអត់ផ្លាយអត់ភ្លឺបងកាន់វ៉ាន់ដូលុយវិញបងចាបងប្រើទៅអត់ផ្លាយអត់ភ្លឺបងកាន់វ៉ាន់ដូលុយវិញណាបងណាចាតោះហើយលេចាដល់ប្រវាយបងចាលេដល់ប្រវាយអ្នកដែលគាត់មានបញ្ហាចាស្បែកខ្មៅស្អាតបងស្បែកខ្មៅស្បែកស្អាតស្បែកមិនស្រស់ថ្លាស្បែកស្ងួតងាប់កោសិកាលាបលេអេអត់ចូលបងណាចាខ្ញុំឲ្យបងប្រើជាមួយនឹងលេដល់ប្រវាយជាប្រចាំព្រោះលេដល់ប្រវាយគឺជាប្រភេទលេសាច់កដោះគោសាច់ទៀតដូចសាច់យូអញ្ចឹងបងកន្លះគីឡូបងណាសាច់លេពេញហ្មងបងនេះមើលចាអត់មានស្អិតអត់មានបតិបតាលាបទៅលើស្បែកគឺល្អខ្លាំងចាកន្លះគីឡូ30ថែមស្ប៉ាកដោះគោស្ងួតបាត់កន្លែងស្ប៉ាថែមឯបងចាកន្លះគីឡូ30ថែមស្ប៉ាដោះគោស្ងួតនឹងសម្រាប់អ្នកដែលគាត់ចង់បានស្បែកសបងណាចាចង់បានស្បែកសថ្លាមានសំណើមបងបងប្រើជាប្រចាំបងណាចាបងប្រើជាប្រចាំបានស្បែកស្អាតលឿនមែនតើបងសម្លាញ់ចាចាំខ្ញុំឲ្យខាងគ្រូសាខ្ញុំចូលមើលសិនបងបងប្អូនណាដែលគាត់ចង់បានចាជាមួយនឹងស្បែកស្អាតខ្ញុំបញ្ជាក់ណាបងបងប្រើលេដល់ប្រវាយចាប់ព្រោះលេដល់ប្រវាយលាបទៅចាធ្វើឲ្យស្បែកសស្បែកភ្លឺមានសំណើមកន្លះគីឡូ30ថែមស្ប៉ាទៅដល់កោស្ងួតណាបងចាតើសាប៊ូដល់ខ្លួនបងហ្ឡូចូលមើលមើលឃើញ60ដុល្លារគេបាញ់ចូលអត់ញ៉ាំខ្ញុំដាក់បាត់គេបានណាតើអញ្ចឹងសម្រាប់បងបងអ្នកដែលគាត់ចង់បានចាស្បែកស្អាតស្បែកអើភ្លឺថ្លាមានសំណើមបងប្រើលេដល់ប្រវាយជាប្រចាំហ៎បងចាហើយអ្នកដែលគាត់ចាអត់មានពេលលាបលេអត់មានពេលចាអត់មានពេលលាបលេអត់មានពេលហាត់ស្បែកចាបងណាអញ្ចឹងពេលដែលបងមុជទឹកចាបងដោះសាប៊ូចាជាមួយនឹងសាប៊ូក្រាប់ស៊ីលីកានិងផ្កាសាគូរ៉ាបងចាពេលដែលបងងូតទឹកបងដោះសាប៊ូជាមួយក្រាប់ស៊ីលីកានិងផ្កាសាគូរ៉ានេះគឺជួយចាធ្វើស្បែកបងភ្លឺថ្លាមានសំណើមចាភ្លឺថ្លាស្អាតដូចគ្នាចាគាត់ថាជួយជំរុញនៃកោសិកាចាស់ក្រិនក្រើមកោសិកាខ្មៅស្អាតបងណាចាបងអត់ដែរលាបអីត្រូវទេបងចាបងលាបអីអត់ដែរចូលដល់សាស្បែកបងខ្មៅក្រិនក្រើមបងប្រើសាប៊ូកក់សក់បងអាសាប៊ូដោះខ្លួនបងណាចាមួយដប
10ចំណោះ500 ml 1ដប15ដុល្លារបងយក2 20បងចំណោះ1ដប500 ml ចាបងយក2 20ដុល្លារបងណាចំណោះ1ដប500 ml យក2 20ដុល្លារបងដាក់លេខទូរស័ព្ទបូកជាមួយនឹងទីតាំងបងសម្លាញ់តោះហើយមួយទៀតសម្រាប់បងបងអ្នកដែលគាត់ចង់បានវីតាមីនបាត់ជន់វីតាមីនបាត់ជន់បងចំកប់ចំឈាមចំកណាកូនចាបងចំកម្រិតធ្ងន់ប៉ុណ្ណាក៏ដោយបងសម្លាញ់ណាវីតាមីនបាត់ជន់មួយកំប៉ុង15 2 25 4 40ដុល្លារវីតាមីនបាត់ជន់បងចំកប់ចំឈាមចំកំណាត់កូនកម្រិតធ្ងន់ប៉ុណ្ណាក៏ដោយវីតាមីនបាត់ជន់នេះបងប្រើជាប្រចាំព្រឹក3ល្ងាច3 1 15 2 20 5 4 40 1 15 2 20 5 4 40ញ៉ាំជាប្រចាំបងណាព្រឹក3ល្ងាច3បាត់ជន់លឿនណាបងសម្លាញ់ចាព្រឹក3ល្ងាច3បាត់ជន់លឿនញ៉ាំបានទាំងបរិសនិងស្ត្រីបងចាបរិសនិងស្ត្រីញ៉ាំបានដូចគ្នាលើកលែងតែចាបងបងដែលមានផ្ទៃពោះនិងបំបៅដល់កូនឯងដាក់ឲ្យញ៉ាំហើយអ្នកដែលគាត់ចាំមានបញ្ហាសក់ខូចសក់ជ្រុះបែកចុងបងចាសក់ខូចសក់ជ្រុះបែកចុងស្បែកក្បាលក្តៅឡើងប្រេងកើតកោមកើតកែកើតរមាស់ចាបងប្អូនទាំងអស់គ្នាដែលកំពុងមើលកាឡាយចាធម្មតាទោះបីថាសេដ្ឋកិច្ចពិបាកប៉ុណ្ណាក៏ប៉ុណ្ណាក៏យើងត្រូវតែប្រើជាមួយនឹងសាប៊ូកក់សក់ដែរត្រូវទេបងចាក៏យើងត្រូវមុជទឹកកក់សក់ដល់ខ្លួនដែរចាសាប៊ូកក់សក់ចំណុះវា300 ml មានកក់មានអប់ចាចំណុះ300 ml មានកក់មានអប់បង1ដប11ឈុត25បញ្ចុះតម្លៃសល់20ដុល្លារ1ឈុត25បញ្ចុះតម្លៃនេះសល់ត្រឹមតែ20ដុល្លារបងប្អូនទាំងអស់គ្នាចាបងដាក់លេខទូរស័ព្ទបងភ្ជាប់មកជាមួយនឹងទីតាំងឬមួយឆាតចូលផេកសុខភាពបំផុតបងសម្លាញ់ចាម៉ាដងខលជែនមកប្រអប់18យក235អ្នកដែលគាត់មានបញ្ហាស្បែករលចាស្បែកជ្រួញជ្រួញចាស្បែកខ្មៅស្អាតបងណាចាបើបានបិទម៉ាស់បន្ថែមពីការលាបលេពងមាន់ទៀតបងកាន់តែស្អាតព្រោះអីសាច់ម៉ាស់នេះបងនេះចាគឺធ្វើពីដងក្រអូបចាដងក្រអូបបងសាច់ដងក្រអូបហ្នឹងគឺយើងធ្វើទៅជាចាំម៉ាស់ចាប់បិទមុខយើងហ្នឹងត្រាំទឹកខូឡាជែនដែលជួយធ្វើស្បែកមុខយើងភ្លឺមានសំណើមពេលយើងគេងអត់គ្រប់អីហ៎បងចាធ្វើស្បែកមុខយើងភ្លឺមានសំណើមតែម្ដងបងមកប្រអប់ប្រាប់8យក235ហ្នឹងសម្រាប់អ្នកដែលគាត់ចាស្បែកខ្មៅស្បែកស្អាតខ្លាំងបងយក2ប្រអប់35ដុល្លារហ្វ្រីសេវាដឹកស្បែកមុខបងខ្មៅស្អាតប៉ុណ្ណាក៏ដោយបងណាបងភ្លាបលេបងមន់ឲ្យបងប្រាំម៉ាដងទៀតកាន់តែពិសេសប៉ុន្តែបងតរប់ទៅពីតំណែងចែកចាយឬមួយក៏តាមតបតាមសារបានបងដែលសារអីក្រុមហ៊ុនដាច់ស្តុកហើយ UV ខ្លួននិង UV មុខបងកន្លែងដូចគ្នាបងសម្លាញ់ចា UV ខ្លួននិង UV មុខចំណោះវា UV ខ្លួនរហូតទៅដល់ចា250 ml បងចាអីអ្នកដែលគាត់យកទៅប្រើបងមួយទីតែ3ពីរទីតែ5គឺល្អខ្លាំងមែនតើសម្រាប់អ្នកដែលគាត់ចាអីប្រើ UV ខ្លួននេះបងដោយសារអីចា UV ខ្លួនគឺជួយផ្ដល់សំណើមទៅលើស្បែកធ្វើឲ្យស្បែកសភ្លាមភ្លាមលាបភ្លាមសភ្លាមផ្ដល់ក្លិនក្រអូបទៅលើស្បែកចាបំបត្តិភាពជ្រួញជ្រួញស្បែកនិងជួយធ្វើឲ្យស្បែកយើងភ្លឺការពារស្បែកបែកអាចរយការពារកម្ដៅស្បែកស្ងួតនិងបែកអាចរយបងសម្លាញ់ណាខ្ញុំបញ្ជាក់បងមួយទីប13យក2 15បងយកខ្លួនមួយមុខមួយកាន់តែចំណេញហូចណាតិចកុកមកហ្នឹងឯងទៅឡាយរត់ទៅតាមតែឡាយរត់ទៅតាមមកនេះមកជុំតាមហ្នឹងមែនទូចណាអាអ្នកមើលក៏មិននេះសំងំបកាច់ងប់ក្នុងផ្ទះឈប់ទៅហ៊ាននៅយំទៀតច្បាច់ក៏ផ្ទប់នៅក្នុងឯងអត់ចេះវាយច្រើនញ៉ៃញ៉ៃទេខ្លាចណាស់ខ្លាចឡើងញ័រស្រឡឹងតែមុខក៏ខ្លាចដែរប៉ុន្តែហ៊ានតោះ
អញ្ចឹងសម្រាប់បងបងដែលគាត់ចង់បានយូវីខ្លួនមកទីប្រប៉ៃពីទី15យកខ្លួនមួយមុខមួយក៏បានដែរហើយហ្វូមលាងមុខបងហ្វូមលាងមុខមកទីតតាឡាតិចមកទីថែមកទីសម្រាប់អ្នកដែលគាត់មានបញ្ហាស្បែកមុខស្ងួតខ្មៅស្អាតបងចាស្បែកមុខស្ងួតខ្មៅស្អាតបងណាតិញមកទីថែមកទីបងបងតិញមកទីថែមកទីតតាឡាតិញមកទីថែមកទីតោះអញ្ចឹងលេពងមួនខ្ញុំបញ្ជាក់ម្ដងទៀតសម្រាប់បងបងដែលគាត់មានបញ្ហាស្បែកខ្មៅស្អាតក្រឹងក្រើមស្បែកមុខបងឡើងជាំអាឡែស៊ីមុខបងតសៃក្រហមចាអានេះការពារមុខក្រហមតសៃក្រហមទាំងថ្ងៃក្រោយទៀតណាបងចាវាអត់ធ្វើឲ្យស្បែកមុខយើងស្ងួតហើយវាអត់ធ្វើឲ្យស្បែកមុខយើងឡើងអាចរយទេបងព្រោះយើងចាលាបឡេការពារក្រៅថ្ងៃនេះគឺជួយជំនួយស្បែកឯងកុំលេងជំនួយស្បែកធ្វើស្បែកយើងភ្លឺមានសំណើមបងចាមួយឈុតនេះមួយឈុតនេះ35ដុល្លារបងចាប៉ុន្តែរិះសាបងបងខ្លះក៏ចង់ប្រើតែមួយខ្លងអីចឹងណាចាបងប្រើតែមួយខ្លងអីសិនក៏បានដែរបងបងយកមួយខ្លងសិនក៏បានដែរមួយខ្លងបងបានសរុបមួយបងបាននេះមួយបងយកមួយចាបងបានយកមួយបងបានសរុបមួយក៏បានដែរពីរហ្នឹង25ឬមួយក៏បងថាអស់សរុបតែងតែសរុបមួយក៏បានដែរ15ចាអស់សរុបតែងតែសរុបមួយ15ឈុតនេះបងណាចាឈុតនេះចា35ដុល្លារលេយប់លេថ្ងៃសរុបចាលេយប់លេថ្ងៃសរុបខលជែនថែម UV 1ចាបង35ដុល្លារប៉ុន្តែភាគច្រើនយើងដាច់ឈុត45មកបងចាព្រោះឈុត45ដុល្លារបានទាំងហ្វូមទៀតហ្វូមនេះកំចាត់មេរោគបាក់តេរីលាងសម្អាតជាតិកាត់ជាតិបកជាតិពុលចាបងណាចាប់ផ្សែងឡានផ្សែងម៉ូតូចាប៉កែខ្លាំងមែនតើឈុតនេះ45ដុល្លារហ្វ្រីសវ៉ាដឹក25ខេត្តក្រុងសម្រាប់អ្នកដែលគាត់មានបញ្ហាស្បែកស្ងួតខ្មៅស្អាតមួយឈុត35បើអត់យកហ្វូមលាងមុខបានអីខ្លះឈុត35អត់មានហ្វូមទេសំណាប់ចិត្តចាបងនេះឈុត35អនឡេយប់លេថ្ងៃសរុបនឹង UV ឈុតហ្នឹង35អត់មានហ្វូមទេបានប៉ុណ្ណឹងណាតែ UV នេះបើសិនជាបងអត់ចង់បានបងយកជាលេយប់ឬមួយក៏បងដូរជាសរុបក៏បានដែរណាបងចាបងយកជាសរុបក៏បានដែរចាឈុតហ្នឹងដឹងតែបាន4មុខហ្នឹង35ដុល្លារតែអត់ហ្វ្រីដឹកទេបងតែបើយកហ្វូមចាយកហ្វូមលាងមុខចាពីទៀតទៀតហ្វ្រីសវ៉ាដឹក45ដុល្លារបងភាគច្រើនយើងដាច់ឈុត45តែសារអីទី1ឈុត45វាបានទាំងហ្វូមហ្វូមវាជួយកម្ចាត់មេរោគបាក់តេរីចាបងណាលាងសម្អាតចាមេរោគជាតិពុលចាផ្សែងឡានផ្សែងម៉ូតូទូលីដីនៅលើស្បែកមុខយើងបានល្អហើយអ្នកដែលគាត់ចង់ស្រកកឡូដោយសុខភាពដោយមិនមានការធ្វើទុកដល់រាងកាយទេបងចាបងអ្នកខ្លះធ្លាប់ញ៉ាំសម្រក់គេមានញ៉ាំចហួយញ៉ាំកកាយញ៉ាំ fiber ញ៉ាំថ្នាំសម្រក់គេញ៉ាំឲ្យអត់នៅអាការៈរិះសាអីគាត់ធ្វើទុកញ័រដៃញ័រជើងបុកទ្រូងចាធ្វើទុកដល់រាងកាយគាត់ហើយគាត់រំខានដល់ដំណេកអត់ដេកអត់ពួនចុកឆ្អល់រាករូសចាគឺពិបាកខ្លាំងមែនតើអញ្ចឹងណាបងប្អូនទាំងអស់គ្នាចាប្រើឈុត60ដុល្លារនេះបងមីចាបងសំបីតាអ្នកដែលគាត់មិនចេះញ៉ាំកាហ្វេសោះបងក៏គាត់អាចញ៉ាំបានដែរសំបីតាអ្នកដែលមិនចេះញ៉ាំកាហ្វេសោះក៏គាត់អាចញ៉ាំបានដែរបងណាចាគាត់មិនចេះញ៉ាំកាហ្វេសោះក៏គាត់នៅតែអាចញ៉ាំបានដែរសារអីគ្រាប់កាហ្វេអ៊ីនគឺតិចមែនតើសារជាតិកាហ្វេអ៊ីនតិចបាយនិយាយពីស្ករវិញ 0% ជាតិស្ករ 0% បងអ្នកទឹកនោមផ្អែមលើឈាមឡើងជាតិស្ករក៏ញ៉ាំបានដែរហើយវីតាមីននេះវិញបងញ៉ាំមួយថ្ងៃមួយគ្រាប់កាត់បន្ថយនៃការឃ្លានអាហារបាត់ចំណង់បាត់ចង់ចំណីចំណឹកចាទូបីម្ហូបឆ្ងាញ់ប៉ុណ្ណាក៏បងញ៉ាំទៅមានអារម្មណ៍ថាធម្មតាអត់ឆ្ងាញ់ដែរបងកាលណាយើងស្រកកឡូយើងក៏ស្រួលស្លៀកពាក់ទៅតាមនឹងដែរហើយបើយើងធាត់យើងពិបាកក្នុងការស្លៀកពាក់ណាបងសម្លាញ់ណាចាពេលដែលយើងធាត់ណាយើងពិបាកមែនតើក្នុងការស្លៀកពាក់ពិបាកស្លៀកណាបងចាមួយកំប៉ុងនេះបងសម្លាញ់ណាចាំមាន15គ្រាប់20ដុល្លារបងញ៉ាំមួយថ្ងៃមួយគ្រាប់15ថ្ងៃខ្ញុំ
បើយកតែ3មុខនេះវិញណាខ្ញុំឲ្យបងស្រកយ៉ាងហោចណាស់បងណាស់កអនបំផុតបាន7គីឡូដែរចានឹងបើសិនជាបងកៀងគីឡូខ្លាំងចាបងកៀងគីឡូខ្លាំងខ្លាំងមែនតើហ្មងណាកៀងគីឡូខ្លាំងបងចាំមើលឈុតសម្រាប់បង3មុខ60ដុល្លារបងហ្វ្រីដឹកជូនបងចាយ៉ាងហោចណាស់ក៏បានចា7គីឡូដែរអនបំផុតតែបើសិនជាបងរបៀបថាសាច់អ្នកដែលគាត់មកធ្លាប់ប្រើផលិតផលសម្រាប់ពីមុនវិញណាហើយគាត់ទៅតែធាត់វិញណាឈុត60ហ្នឹងណា12គីឡូយ៉ាងតូចចា12គីឡូយ៉ាងតូចបងតោះអញ្ចឹងអ្នកដែលគាត់បើអញ្ចឹងយកឈុត45អត់យកហ្វូមបានអីខ្លះឈុត45គឺត្រូវតែបានហ្វូមបងយក35មកបងចាប់យកហ្វូមបងអត់ចង់បានហ្វូមបងយកឈុត35ចោះចា45គឺត្រូវតែបានហ្វូមចាបើអត់មានហ្វូមអត់ហៅថាឈុត45ទេបងឃើញអត់ទេនេះបងឃើញទេខ្ញុំហៅឈុត35នេះវាអត់មានហ្វូមចាឈុត35ហ្នឹងខ្ញុំហៅឈុត35ឈុត45ដាក់ហ្វូម2ទៀតពីលើទៀតបាន45អញ្ចឹងបើអត់មានហ្វូមគឺគេអត់ហៅឈុត45ទេចាគ្រាន់តែយើងហ្វ្រីសម្រាប់ដឹកជូនបងចាអញ្ចឹងបងយកឈុត50ហ្មងទៅបាន5មុខចាបងយកអីយកតាមចិត្តយកលេយក5ខ្លងក៏យកទៅយកឈុត50ហ្មងអញ្ចឹងចាបាន5យកឈុត50ចុះបាន5បងចង់យកសរោម2យក2ចា UV 1ក៏បានដែរចាសរោម2យក2 UV 1ក៏បានសរោម3យក2ក៏បានចាធ្វើមិនធ្វើឲ្យបាន5យកឈុតសាក់50ហ្មងទៅហ្វ្រីដឹកឲ្យបងចាអញ្ចឹងហ្មងបងចាស្រួលបាច់យកហ្វូមនឹងសម្រាប់អ្នកដែលគាត់អត់ចង់បានហ្វូមតាលេដបវាយកលាគីឡូ30ថាំងស្ប៉ាតដល់កោស្ងួតលេដបវាយអ្នកដែលគាត់មានបញ្ហាស្បែកខ្មៅស្អាតស្បែកក្រឹមក្រើមបងកែងដៃខ្មៅកលៀនខ្មៅភ្នែកគោកក្រឹមស្នាមសាឡាសង្វាតាមកញ្ញាំដៃកញ្ញាំជើងបងមានក្រឹមក្រើមបងបងប្រើលេដបវាយជាប្រចាំបងណាលេដបវាយចាទី1ក្លិនវាឈ្ងុយឈ្ងប់ក្អប់ចាហើយលាបទៅលើស្បែកចង់លាបដល់20ដងក៏ស្បែកសដែរចាបងណាចង់លាបដល់20ដងក៏ស្បែកសបងបាច់ប្រៀបធៀបណាមើលសាច់សាច់តែមនុស្សខ្លួនតែមួយសាច់ខុសគ្នាបងចាបងໄថអីណាអីបាទបាទទៅគីលើគ្រឹះពុំទីអញ្ចឹងបងក្រៅមកតើអញ្ចឹងបងអូនក៏ចាំជាមួយនឹងលេលៀបខ្លួនមកដែរមកកំប៉ុងគីឡូ30ដុល្លារថែមស្ប៉ាដល់កោស្ងួតស្ប៉ានេះអត់មានជាតិកាត់អត់មានជាតិបកច្បាស់អូនឯងចាអត់មានជាតិកាត់អត់មានជាតិបកអត់បដោពណ៌រោមច្បាស់ណាច្បាស់ឯងទៅទេច្បាស់វាចង់ហ្នឹងធ្វើម៉េចខ្ញុំច្បាស់ហើយអានឹងតោះចាំខ្ញុំបញ្ជាក់ណាឈុតនេះ30ដុល្លារបងចា30ដុល្លារសម្រាប់អ្នកដែលគាត់ចង់បានស្បែកសសម្រាប់អ្នកដែលអត់ចង់បានស្បែកសអាហ្នឹងអត់អីទេបងបាច់ទិញតែបើអ្នកចង់បានស្បែកសលាបចោះសោះដោយសមត្ថភាពបងមើលមើលមុខឲ្យខ្លួនសាច់មនុស្សតែមួយសាច់ខុសគ្នាចាំមុខខុសគ្នាចាសាច់ឲ្យមុខខុសគ្នាបងឃើញទេសាច់នេះឡើងសចាសាច់នេះថាទៅអានេះយើងតបម្សៅមានមកយេមានអីចឹងបងចាប៉ុន្តែបើលុបមុខចេញមុខខ្ញុំរៀងអត់សូវសល់តែមុខខ្ញុំខ្មៅជាងសាច់ខ្ញុំខ្លុំមុខអត់ដែរបានខ្លុំទេចាមុខយើងគ្មានអីខ្លុំទេតោះអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានសាប៊ូសាប៊ូក្រុមស៊ីលីកានំផ្កាសាគរៈគឺជាសាប៊ូដល់ខ្លួនចាគឺជាសាប៊ូដល់ខ្លួនដែលជួយធ្វើឲ្យស្បែកយើងចាបំបត្តិនូវភាពក្រឹមក្រើមស្បែកខ្មៅស្បែកស្អាតស្បែកមិនថ្លាស្បែកងាប់កោសិកាបងណានេះបងប្រើសាប៊ូដល់ខ្លួនជាប្រចាំមកបង1ដប15 2 20ដុល្លារ1ដប15 2 20ដុល្លារចំណោះឡើង500 ml ណាបង
ចាចំណោះឡើង500 ml 500 ml បងបាត់15យក20ដុល្លារបងជាមួយនឹងសាប៊ូដល់ខ្លួនបងចាបាត់ការសាគូរ៉ាមួយជាមួយនឹងក្របស៊ីលីកាមួយបងបបាត់បញ្ហាក្លិនខ្លួនក្លិនភ្នែកក្លិនស្អាតអីនោះបងស្បែកដងខ្លួនកាន់ស្អាតបងកកខ្មៅចាក្លៀកខ្មៅស្អាតអីនោះបងណាចាអត់សំណើមអីបងដុសជាមួយនឹងសាប៊ូដល់ខ្លួនបោះមកមីបងបាត់ពីក្លិនជូតបងតែម្ដងចាយកមក10 15យក2 20ដុល្លារបងចង់បាត់ខ្លាចុះផេកបងណាពីនឹងតែ20ទេបងហើយសាប៊ូកក់សក់បងសម្លាញ់អ្នកមានស្បែកក្បាលក្តៅកើតកោនកើតអង្កេះកើតរមាស់ចាសក់បែកចុងសក់ខូចកសៃសក់ជ្រុះមកទាំងដៃទាំងដៃចាដាច់មកទាំងដុំទាំងដុំបងប្រើជាមួយនឹងសាប៊ូកក់សក់ចាសាប៊ូកក់សក់មមីចាំមួយឈុត25បញ្ចុះតម្លៃសល់20ដុល្លារមានកាក់មានអប់ចំណោះឡើង300 ml ចាបងប្រើជាប្រចាំរាល់ថ្ងៃស្បែកក្បាលបងត្រជាក់ចិញ្ចឹមសរសៃសក់ចាជួយឲ្យលូតលឿនចាលូតលាស់បានល្អនិងមានភាពចារឹងមាំស្វិតល្អមិនមែនរឹងមាំនឹងជ្រឹះបងគឺរឹងមាំមិនងាយដាច់មិនងាយជ្រុះចាសក់ខូចបែកចុងគឺប្រកាយមួយឈុត25បញ្ចុះតម្លៃសល់20ដុល្លារនឹងសម្ពោសក់បងសម្លាញ់ណាចាហើយអ្នកដែលគាត់មានបញ្ហាជួមបងជួមនេះជួមមុខនេះខ្លាំងបែកអាចរុយខ្លាំងចាបងប្រើវីតាមីនជួមជាប្រចាំមកញ៉ាំព្រឹក3ល្ងាច3បងបងញ៉ាំព្រឹក3ល្ងាច3ញ៉ាំព្រឹក3ល្ងាច3វីតាមីនបាត់ជួមមួយកំប៉ុង15 2 25 4 40ដុល្លារបងពោះធំក៏ញ៉ាំបានចាកូនអាយកាល់អូសំតោលឹកលែងតែស្ត្រីពោះធំនឹងបំបៅដល់កូនចាអញ្ចឹងសម្រាប់បងបងអ្នកដែលគាត់ពោះធំអត់ឲ្យញ៉ាំទេខ្ញុំបញ្ជាក់ណាបញ្ជាក់រាល់ថ្ងៃឲ្យបងដឹងថាស្ត្រីពោះធំនឹងបំបៅដល់កូនគឺឲ្យញ៉ាំទេបើកូនមិនដល់កូនញ៉ាំបានបងជាមួយនឹងវីតាមីនជួមបងចាញ៉ាំទៅបងជួយរដូវមកទៀងទាត់ហើយជួយដល់ស្បែកយើងភ្លឺថ្លាចេញពីខាងក្នុងទៀតបងចាមកកំប៉ុង15យក2 25យក4 40បងញ៉ាំព្រឹក3ល្ងាច3ហ៎បងញ៉ាំព្រឹក3ល្ងាច3ចាហើយសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងម៉ាដងខលជែនទិញតាមតូបតាមផ្សារតាមតំណាងបងណាមួយប្រអប់18យក2 35 2សវៈដឹកក្នុងមកប្រអប់មានម៉ាស់5សន្លឹកក្នុងមកសន្លឹកគឺអត្ថប្រយោជន៍ល្អខ្លាំងមែនទែនសម្រាប់ស្បែកខ្ញុំបញ្ជាក់ណាចាស្បែកមុខយើងខ្មៅស្អាតក្រឹងក្រើមបងត្រូវហីចាស្បែកមុខយើងស្ងួតងាប់កោសិកាត្រូវហីចាស្បែកមុខបងឡើងជ្រៀវជ្រួញបងបិទម៉ាស់មកសន្លឹកស្មើនឹងអត្ថប្រយោជន៍បានបញ្ចូលវីតាមីនមកសាស្បែកមុខម្ដងបាយនិយាយពីចាម៉ាស់ដងខូឡាជែនវិញបងសាច់ម៉ាស់គឺធ្វើពីដងក្រអូបចាសាច់ម៉ាស់គឺធ្វើពីដងក្រអូបអ្នកដែលគាត់ចាមានបញ្ហាស្បែកមុខខ្មៅជ្រីជ្រួញបងប្រើជាមួយម៉ាស់ដងខូឡាជែនម៉ាស់ប្រអប់18យក2 35បងចាម៉ាស់ប្រអប់18យក2 35បងណាចាម៉ាស់ប្រអប់18យក2 35អញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានជាមួយម៉ាស់ដងខូឡាជែនម៉ាស់ប្រអប់18 2 35តាអ្នកដែលគាត់ចង់បានចាជាមួយនឹងចាឈុតសម្រោចូលសម្រាប់កាកាយបងប្អូនអ្នកខ្លះគាត់តែចែកចុះបើខ្ញុំអត់ស្រកខ្ញុំអត់ចង់ស្រកប៉ុន្តែខ្ញុំពិបាកបត់ជើងចាខ្ញុំគ្រាន់តែចង់ឲ្យបត់ជើងស្រួលអូខេបើគ្រាន់តែចង់ឲ្យបត់ជើងស្រួលបងញ៉ាំកាកាយប៉ុន្តែកាលណាញ៉ាំកាកាយវាមានការស្រកបន្តិចតួចហើយវាមិនអត់ទេចាទី1ក្បាលពោះយើងក្បែងកប៉ោងធំទៅហ៎ចាបងញ៉ាំកាកាយមួយថ្ងៃ3ស្លាបព្រានៅពេលយប់សម្រួលដល់ការបន្ទោបងស្រួលបត់ជើងទល់លិមុខគឺប្រកាយចំណែកកាហ្វេវិញបងញ៉ាំនៅពេលព្រលឹមឡើង3ស្លាបព្រាថ្ងៃត្រង់3ស្លាបព្រារសៀល3ស្លាបព្រាទៀតកាន់តែល្អបងញ៉ាំថ្ងៃពីរបីដងកាន់តែល្អដុតជាតិខ្លាញ់សម្រួលដល់កាពះពោះវៀនសម្រួលដល់ប្រព័ន្ធរំលាយអាហារកាត់បន្ថយនៅភាពស្ត្រេសតានតឹងចាពីមុខនេះ40បង UV មុខ
គេលក់នៅផ្សារខុសតម្លៃក្រុមហ៊ុនអញ្ចឹងខ្ញុំបញ្ជាក់តើម៉ាត់អ្នកណាលក់ខុសតម្លៃក្រុមហ៊ុនអ្នកហ្នឹងលក់របស់ខ្លាញ់ខ្លាញ់និយាយតែប៉ុណ្្នឹងឯងចាអ្នកណានៅតែទិញរបស់ចាបើនៅតែបន្តទិញរបស់ដែលលក់ខុសតម្លៃក្រុមហ៊ុនទៀតប៉ះចំខ្លាញ់ខ្លាញ់កុំបន្ទោសខ្ញុំមិនដឹងឯងខ្ញុំនិយាយតែម៉ាត់ប៉ុណ្្នឹងព្រោះហេតុអីបានខ្ញុំហេតុនិយាយអញ្ចឹងចាខ្ញុំជាអ្នកកាត់ស្តុកអបានម្នាក់ដែរអញ្ចឹងខ្ញុំអត់លក់ខុសតម្លៃក្រុមហ៊ុនទេព្រោះខ្ញុំត្រូវតែលក់ដូចក្រុមហ៊ុនព្រោះខ្ញុំឡាយជាមួយក្រុមហ៊ុនអញ្ចឹងបើលក់ខុសតម្លៃក្រុមហ៊ុនមានតែអ្នកហ្នឹងលក់របស់ខ្លាញ់ខ្លាយបានលក់ថោកបានចារបស់ពិតប្រកបរបស់ក្រុមហ៊ុនឡាយលក់មិនគឺលក់អញ្ចឹងហើយចាតោះឈុតនេះ40ដុល្លារបងបានកាកៅមួយបានកាហ្វេមួយចាឈុតនេះ40ដុល្លារបានកាកៅមួយបានកាហ្វេមួយឈុតនេះអ្នកដែលគាត់បាត់ជើងអីស្រួលមែនតើហ្មងណាចាសម្រួលដល់ការបតូបងស្រួលបាត់ជើងនិយាយពីថាសម្រាប់បងបងចាកេងលក់ស្រួលទៀតអត់ពិបាកអ្នកខ្លះតែអត់ចង់ញ៉ាំសម្រាប់គេតែញ៉ាំទៅអត់កេងចាអត់ល្ងួយអត់ទេណាបងអានេះអត់ទេហ្នឹងសម្រាប់អ្នកដែលគាត់ចង់តែស្រកក្បាលពោះដុតជាតិខ្លាញ់ស្រួលបាត់ជើងយកឈុតនេះ40ដុល្លារតែបើអ្នកចង់ស្រកលក្ខណៈថា10គីឡូ5 10គីឡូបងញ៉ាំឈុតនេះ60ដុល្លារអាវីតាមីននេះខ្លាំងមែនតើណាបងចាវីតាមីននេះខ្លាំងមែនតើណាបងដាក់តាមមកគ្រាប់បងណាបាត់ឃ្លានបាយតាំងព្រឹកដល់ល្ងាចចាមួយថ្ងៃមួយគ្រាប់មុនអាហារ15នាទីមកបងមួយថ្ងៃមួយគ្រាប់មុនអាហារគេលក់28,000 28,000វាកំប៉ៃមកទីបមែនអូនប៉លីមកទីបមែនមកទីប13ដុល្លារបើលក់28,000បានតែគាត់យកចូលថោកណោះគាត់យកចូលបានថោកហ្នឹងមើលទៅអត់ស្មើតម្លៃក្រុមហ៊ុនយកចូលផងចឹងចាថោកហ្នឹងចឹងហ៎ថោកហ៎ចាតែញ៉ឹតែញ៉ាំបើតែញ៉ឲ្យប្រើបានល្អតែញ៉ឹងអូនអូនឯងតែញ៉ឲ្យប្រើល្អអូនឯងតែញ៉ទៅចាមួយទីបអមកទីបវាត្រូវហើយមកទីបត្រូវហើយតាមកទីប28,000វាត្រូវហើយខុសត្រូវនេះបន្តិចបន្តួចហ្នឹងគាត់លក់ឲ្យអូនឯងដោយសារឲ្យពីទីប15ដុល្លារពេលខ្លះគាត់ចង់លក់យកម៉ួយអញ្ចឹងគាត់ចង់លក់យកម៉ួយគាត់ពីទី15ដុល្លារអញ្ចឹង15ដុល្លារវាស្មើនឹងវាខុសត្រូវនេះ2,000បើទីពីត្រូវលក់30,000ណាអូនគាត់លក់ឲ្យ28,000តែញ៉ទៅត្រូវហីខុសត្រូវនេះ2,000គាត់ចង់ឲ្យណៃ2,000មានអីខុសមកទី13បើគាត់បែងចែកជា2ពីទីគាត់លក់15បើ15វាស្មើនឹង130,000អញ្ចឹងគាត់លក់28,000យកទៅមកទីត្រូវរបស់គាត់ហីថោកគេអញ្ចឹងហ៎គាត់ចោះឲ្យ2,000ទៅហើទៅគាត់យកម៉ួយតែក្រុមហ៊ុនលក់ពីទី15អត់មានពុះជ្រែក17ដុល្លារអីទេចាប៉ាន់គីឡូថាអ្នកខ្លះគាត់អត់មានសូវមានលុយមានកាក់ចិត្តតែគាត់គាត់ត្រូវការទិញមួយយកប្រើអូខេទិញទៅបងតោះអញ្ចឹងសម្រាប់ឈុតនេះ60ដុល្លារចា60ដុល្លារបងណានេះ60ដុល្លារបងសម្លាញ់ដាក់លេខទូរស័ព្ទទីតាំង3ថ្ងៃដូរចកេះខោ3ថ្ងៃយកខោទៅបញ្ចូលទាំងអស់ចា៎ໃຫយមែនហ្មង3ថ្ងៃយកខោទៅបញ្ចូលហ្មងតោះអញ្ចឹងសម្រាប់បងបងអ្នកដែលគាត់ចង់បានជាមួយនឹងលេពងមួនចាលេពងមួនអត់រើសស្បែកមុខគេបង13 14ឆ្នាំក៏ប្រើបានដែរស្បែកមុខខ្មៅស្អាតបងស្បែកមុខខ្មៅស្អាតស្បែកមុខគេថាមានមុនមុនខ្សាច់មុនដបោកមុនខ្ទូមុនក្បាលខ្មៅស្បែកមុខខ្មៅស្អែកមុខស្អាតស្បែកមុខអីលក្ខណៈថាស្ងួតអត់សំណើស្ងួតអត់មានសំណើមានមុនជាប់អាលក្ខីបសៃក្រហមមុខក្រហមចាបងចង់បានស្បែកមុខស្អាតសថ្លាមានសំណើបងប្រើឈុត45 35តែ35ដុល្លារនេះសម្រាប់អតិថិជនចាស់ដែលគាត់នៅសល់ហ្វូមហើយតែបើអតិថិជនថ្មីគឺគាត់តែងតែយកឈុត45ហីព្រោះ45បានហ្វូមហ្វូមកំចាត់មេរោគបាត់
តរីលាងសម្អាតផ្ទៃមុខបានល្អចាឆ្នាំគ្រាប់គិតមិនយកតែឆ្នាំគ្រាប់$20បងសម្លាញ់វីតាមីនសម្រោអានេះញ៉ាំទៅចាបាត់ឃ្លានបាយចាដុតជាតិខ្លាញ់តែវាធ្វើឲ្យយើងញ៉ាំទឹកហ៎បងញ៉ាំទឹកច្រើនតែមានអីបងវាធ្វើឲ្យយើងស្រេកទឹកញ៉ាំទឹកច្រើនល្អចាញ៉ាំបានកំប៉ុង20បងយក237មកណា237ស្រីដឹកជូនបងចាឬគ្រាប់តែ10លើកគ្រាប់តែ10លើកមកទាំងហាមឥឡូវ10លើក10ដងអត់អងលើកដងនៅកောက်ដងលើកឲ្យកောက်នៅអសរ៉ែនណាចាអញ្ចឹងសម្រាប់បងបើចង់បានវីតាមីនគ្រាប់បងយកមកកំប៉ុង20ដុល្លារបងចាមកកំប៉ុង20បងយក2ចំណាញ់យក237ស្រីដឹកចាចាំមកតោះយក237ហ្វ្រីដឹកចាមកកំប៉ុង15 237ហ្វ្រីដឹកបងអើមកកំប៉ុង20 2កំប៉ុងចា37ហ្វ្រីដឹកហើយវីតាមីនបាត់ចុះមកកំប៉ុង15ដុល្លារបងយក2 25បងយក4 40ចាបិទកាឡាយ45បិទកាឡាយ45មកកំប៉ុង15 2 25 440បិទកាឡាយ45ញ៉ាំមកបងវីតាមីនបាត់ជាប់នេះញ៉ាំបានទាំងប្រុសទាំងស្រីពួកធំកូនខ្ចីឲ្យបងញ៉ាំទេបំបៅដោះកូនឲ្យបងញ៉ាំហ្នឹងណាបងចាបើតែស្អីខ្ចីឲ្យអត់បំបៅដោះកូនអាហ្នឹងញ៉ាំទៅល្អណាស់ឲ្យរដូវដើរទៀងឲ្យឈាមឆ្មោអស់បងណាចាហើយអាពីមុខនេះកាកែនឹងកាហ្វេនេះសម្រាប់អ្នកដែលចង់ស្រក់ត្រឹម4 5គីឡូអីហ្នឹងណាហើយអ្នកចង់ស្រក់ក្បាលពោះឬមួយក៏ស្រួលបត់ជើងបត់ជាតិខ្លាញ់ណាហ្នឹងយកពីមុខនេះហើយចា40 235បានហើយអត់ទេបង237 237ចា237 ព្រីដឹកបងចាបងឆាតចូលភេកបងចាកន្លែងលក់អញ្ចឹងហ្មងនេះបើខ្ញុំមិនប្រាប់បងថា237ចង់ថា240ព្រីដឹកក៏ភៀវតែងពីរដែរសារអីសម្រាប់អ្នកចង់ស្រកប៉ិតប្រកបតែងអីបងអត់មានរបានលក់ផងដាច់ស្តុកទៀតចាអ្នកចង់ស្រកប៉ិតប្រកបតែងអីដែរសារអីអានេះដាក់ស្រកលឿនណាស់ចាហើយសួរថាធ្វើទុកដល់រាងកាយហ៎បើធ្វើទុកហ៎មិនមីញ៉ាំមួយថ្ងៃពីរគ្រាប់ទេតែបើសិនជាបងចង់ស្រកលឿនប្រាក់មួយញែកមួយនឹងខ្ញុំនិយាយហ៎តែបើចង់ស្រោឲ្យទៅតាមតាដាក់មកគាត់ធ្វើតេសវាសិននៅញ៉ាំតែ3ថ្ងៃបើមិនបានផលទេកាន់បានដោលុយគឺញ៉ាំបន្តិចគឺលែងញ៉ាំនេះចិត្តមើលយកមិញនឹងវាហែកញ៉ាំវាហែកញ៉ាំបានបន្តិចតែគេអឺផ្លិចបេះខ្លះទុកឲ្យអាកែនតែនស្រាប់តែទៅផឹកមិញមកលេងរត់យកមករត់យកមកយកមកដល់បោះទុកណាម៉ាក់អីបន្តិចក៏នឹកឃើញតែនេះចាំយកមកណាតែខូចណាខំរងដល់ផ្ទះហើយជាអញគុំមកកាមេរ៉ាឯងមកផ្ទះងាប់បាត់មិញមិញទេបាច់ទៅមកបាត់ខូចទេវាយវានឹងអីមិញកូនទេចាខ្ញុំពងឡាយយាយញ៉ៃវាមកយំកោរអីរអីវាងុយដេកទេស្រស់ស្វានឹងវាដេកចាឡែពងមាន់អ្នកតងន់ប្រាបានអត់បានបងបានអត់មានពាក់ព័ន្ធអីមួយអ្នកតងន់សោះចាខ្ញុំឆ្ងល់រឿងសំបីតែខ្ញុំបាច់ចាំសួរគេចាំបាច់ចាំសួរគេបាច់ចាំសួរពេទ្យក៏ខ្ញុំដឹងថាលេពងមាន់អាចប្រើបានដែរតែសារអីវាតងន់វាអត់មានផលប៉ះពាល់ជាមួយស្បែកមុខយើងទេចាខ្លាចតែអ្នកតងន់នេះខ្ជិលអត់លាបលេចាបាត់ធ្វើឲ្យមុខយើងស្ងួតសម័យនេះ2024ម៉ាក់ម៉ាក់ដែលតងន់មិនមានជន់ទេម៉ាក់ដែលគាត់ចេះជ្រើសរើសផលិតផលដែលល្អអត់មានសារជាតិកាត់អត់មានសារជាតិបកយកទៅប្រើអត់មានជន់អត់មានមុនខ្មៅស្អាតទេចាខ្លាចតែម៉ាក់ដែលគាត់ចាអត់ប្រើអាហ្នឹងគាត់តងន់ព្រោះគាត់បាត់រដូវមុខគាត់ស្ងួតហើយធម្មតាតែមនុស្សតងន់អត់មានរដូវទេហើយកាលណាអត់មានរដូវមុខស្ងួតឡើងបែកអាចរុយលឿនណាអញ្ចឹងវាទៅជាជន់អាហ្នឹងគេថាជន់កណាត់កូនជន់បែកអាចរុយចាជន់ឈាមជន់កប់ហ្នឹងតែបើសិនជាម៉ាក់ដែរសម័យនេះម៉ាក់ដែលគាត់ឆ្លាតចេះជ្រើសរើសផលិតផលប្រើទៅល្អប្រើទៅត្រូវនោះច
ចាក៏អត់មានបញ្ហាជាប់មុខទេដោយសារអីលេបប្រមាត់លេបសតតាមបងជាប្រភេទលេបសតសរុំសតចាលាបមិនរើសស្បែកមុខក្មេង12 13ឆ្នាំក៏ប្រើបានដែរចាចិញ្ចឹមស្បែកមុខបានល្អបំបត្តិភាពជ្រួញជ្រួញក្មេងជាងវ័យស្បែកមុខសបាត់មុនបាត់ជាប់បាត់ស្នាមចាបងចាមុខហមសរសៃក្រហមឯណាប៉កែចាជ្រួញជ្រួញដាក់រូលអីហ្នឹងកុំយកទេលាងតាហ្វូមនេះស្អាតយកមិនអស់ហាអាប់រូលណាបារូលមុខហើយនឹងមុនណាលាងកាហ្វូមនេះមុនមកតាមដៃខ្ញុំប្រាប់ឈុតនេះ45ខ្ញុំតានាជូនបងបងហ្មងឈុតហ្នឹង45ដុល្លារសម្រាប់បងបងណាដែលគាត់ចាចង់ប្រើលេប្រមន់ចង់ស្អាតអាហ្នឹងចាំប្រើបងណាចង់ស្អាតចាំប្រើហើយលេយប់យកទៅលាបឃ្លៀទៀតបងចាសាច់លេពេលយប់បងអាចយកមកលាបឃ្លៀបានទៀតគល់ហើយតែច្បាច់កោឲ្យទៀតឡើងគល់តោះខ្ញុំយកអូនទៅហើយតាតាអញ្ចឹងសម្រាប់បងបងខ្ញុំបញ្ជាក់ណាឈុតនេះ45ដុល្លារបង45ដុល្លារព្រីដឹកតាមួយសិនតាអញ្ចឹងបងដល់គាត់ចង់បានជាមួយនឹងឈុតលេប្រមាណបងយកឈុត35មកបានលេជប់លេថ្ងៃជាមួយនឹងស្រោមថែមជាមួយនឹងយូវីមកបងឈុត35មកណាលេជប់មួយលេថ្ងៃមួយជាមួយនឹងស្រោមថែមយូវីមកបងបងបងយកឈុត45មកបានហ្វូមលេមក2ទៀតហ្វ្រីទាំងស្វាដាក់ជូនមកណាភិកច្រើនដាក់ឈុត45ដុល្លារបងនេះសួរថាអ្នកទងន់ប្រើបានអត់បងនេះចា8ឯនេះបងខែក្រោយ9ឯនេះបងចាអញ្ចឹងបងបងដែលគាត់ចាបងបងដែលគាត់ពោពោះទងន់តសាច់ឆែអីគឺប្រើបានបងជាមួយនឹងឈុតមុខចាចង់និយាយច្រើនទេបងបងចាចង់បានស្បែកមុខស្អាតប្រើទៅបងចាគុំតោះស្បែកមុខមានមុនមានជាប់មានស្នាមពេលបងស្រាលហើយបងបាក់ថែណាបងបាក់កែកូនឡើងវិញណាបងចាអញ្ចឹង45ដុល្លារហ្វូម2ទីប UV 1ទីបលេយប់លេថ្ងៃសរោមឬក៏បងចង់ដូរជាយប់2សរោម2ក៏បានដែរបងណាចាមានឈុត35និងឈុត45បងឆ្ងល់មុខមួយណាខមមិនសួរមកជាពិសេសបងសាច់លេប្រមាត់សាច់លេពេលយប់បងយកមកលាបឃ្លៀកសឃ្លៀកបាត់ពោកទួលហើយចាក់បាត់ក្លិនហើយសឃ្លៀកទៀតនេះសាច់លេបងពេលយប់ណាបងមើលសាច់លេខាងប្អូនគឺហាប់អញ្ចឹងបងបងមានជ្រាយចេញមកលក្ខណៈថាដាក់តែផ្អៀងតិចកពុបឯណាបងសាច់លេគឺហាប់អញ្ចឹងបងបងនេះចាយករាយមកខ្លង15ដុល្លារចាឬក៏បងចង់សាក់មកខ្លងសិនក៏បានដែរចាយកមកខ្លង15យក225យក335 3ថែមជូន1តោះចូលបងដល់គាត់ចង់បានជាមួយនឹងឈុតមុខបងណាឆាតចុភៃបងឈុត35បងយក5ឈុត105យក10ឈុត209បងណានេះឈុត355ឈុត150 10ឈុត209បងចង់ដូរជាយប់សុតក៏បានយប់ពីស្រោម2ក៏បានស្រឡាញ់មុខមួយណាយកមុខមួយណាបងចាអញ្ចឹងបងដល់គាត់មានបញ្ហាជំឈាមវិញជំឈាមជំកដៅថ្ងៃជំកដៅកូនជំកប់បងកុំភ្លេចជាមួយនឹងវីតាមីនជំបងណាលើកលែងតែអ្នកទងន់ហើយនឹងកូនមិនដោះចាកូនមិនដោះកូនញ៉ាំបានដូចគ្នាជួយរដូវមកទៀងទាត់បងបងដល់គាត់គេងយប់ជ្រៅស្លក់ដកក្រោមភ្នែកណាធ្វើឲ្យគាត់មានបញ្ហាជំពីខាងក្នុងជំកប់ជំឈាមជំភាសាអាំងភ្លើងជំភាសាប្រើប្រភពខុសបងញ៉ាំព្រឹកពីយប់ពីព្រឹកពីយប់ពីបងសាក់តែមួយកំប៉ុងសិនក៏បានណាបងចាបងយកមួយកំប៉ុង15ដុល្លារបងណាវីតាមីនជំបងចាគ្រាប់គេស្គឺងាយស្រួលញ៉ាំមែនតើព្រឹកពីយប់ពីព្រឹកពីយប់ពីញ៉ាំតែមួយកំប៉ុងឲ្យបងប្លាយពី 30% ទៅ 40% ក្នុងមួយកំប៉ុងគេមួយកំប៉ុង15 2 25 4 40បងបិទកន្លែង45ក្នុងកន្លែងលក់ជូនបង440បង440បងណាវីតាមីនជំញ៉ាំអីញុភីញ៉ាំអីអីអូចាំអញញុញ៉ាំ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 ញុបាខូចញុញ៉ាំអូញ៉ាំក្រូចអីតាមមកអូញ៉ាំក្រូច
បើជាមួយនឹងវីតាមីនសម្រាប់ប្រភេទក្រពះនេះវិញបងហើយស្រក់លឿនណាស់3គីឡូ5គីឡូ3គីឡូ5គីឡូបងនេះក្នុងមួយកប៉ុងហ្នឹងណាបងស្រក់បានពី3គីឡូទៅ5គីឡូបើសិនជាបងបងដែលគាត់អត់ចង់បានជាប្រភេទឆុងញ៉ាំទេបងយកជាប្រភេទក្រពះណាបងញ៉ាំចាមួយថ្ងៃតែមួយក្រពះទេចាមួយថ្ងៃតែមួយក្រពះទេបងញ៉ាំបានកន្លះខែបងក្នុងមួយកប៉ុងមួយកប៉ុង20បងយកពី37បងណាសាក់យកទៅញ៉ាំទៅបងញ៉ាំមួយកប៉ុងចាមិនបានផលមិនស្រក់សំបី1គីឡូសោះបងកាន់មកចាកាន់មួយកប៉ុងកាន់ពីរកប៉ុងមកវិញម្ដងលួយវិញបងណាចាធានាជួយបងចង់ហ្មងហើយបើបងចង់ស្រក់លឿនបងគប់ជាមួយនឹងកាហ្វេជាមួយនឹងកាកាយទៀតបងអេតពីរនឹងចូលគ្នាទៀតបងហើយចាស្រក់លឿនណាបងពី10គីឡូទៅ12គីឡូស៊ីផយតែបងកាំងគីឡូខ្លាំងណាក៏បងផ្លៃបានត្រឹមចាលក្ខណៈថាយើងសក់បាន7គីឡូ8គីឡូដែរអានេះឧបមាថាបងកាំងខ្លាំងចាបងធ្លាប់ញ៉ាំជាមួយនឹងតណាត់ឬជាមួយចំហួយឬជាជាមួយនឹងចាឈុតសម្រក់ចាសែងសែងដែលបងញ៉ាំទៅមិនស្រក់បងមកសាក់ប្រើជាមួយឈុតសម្រក់របស់ម៉ាមីបងកាំងគីឡូខ្លាំងកាំងកម្រិតណាក៏ដោយបងចាញ៉ាំ3ថ្ងៃបានផលចាអត់សក់សំបី1គីឡូឬក៏មកខាំបងកាន់អាវ៉ាន់ដូលុយភ្លាមៗតែម្ដងចាបងទិញអស់តែ60ឯងបងដូរជូនបងវិញ100ដុល្លារតែម្ដងចាដាក់សហួយជូនបងទៀតតោះអញ្ចឹងបងនេះសេតនេះត្រឹមតែ60ដុល្លារណាបងចាបើបងចង់បានជាប្រភេទឆុងញ៉ាំ2នេះមកកប៉ុង22 240មកកប៉ុង22 240ចានេះសក់ពី3គីឡូទៅ5គីឡូដូចគ្នានេះសក់បែបសន្សំសន្សំទឹកនោមផ្អែមទឹកនោមប្រែលើជាតិស្ករអីគឺញ៉ាំបានដូចគ្នាបងមើលជាតិស្ករ 0% ចាហើយងាយស្រួលញ៉ាំណាបងញ៉ាំជាមួយនឹងទឹកក្តៅមកណាទឹកក្តៅអ៊ុនអ៊ុន3លាភាកប៉ុងកប៉ុងមកញ៉ាំហើយបងកាហ្វេបងជួយដិតជាតិខ្លាញ់ហើយណាជួយកាត់បន្ថយភាព stress តានតឹងទៀតបងចាជាមួយនឹងកាហ្វេកាកាយជួយឲ្យបងបត់ជើងចាកាក់សំណល់ចាស់ចាស់ដែលបង3ថ្ងៃ4ថ្ងៃបានបងបត់ជើងម្ដងចាប្របាក់នៅក្នុងខ្លួនអញ្ចឹងណាបងចូលបងដែលគាត់ចង់សក់គីឡូចាធំតែ3គីឡូទៅ5គីឡូទេបងយកកាហ្វេមួយជាមួយនឹងកាកាយមួយបងណាចង់បានឆាតចុភេចណាបងចង់បានឆាតចុភេបងណាសាប៊ូដុសខ្លួនបងផ្កាសាគូរ៉ាជាមួយនឹងគ្រាប់ស៊ីលីកាណាបងសាប៊ូដុសខ្លួនផ្កាសាគូរ៉ាជាមួយនឹងគ្រាប់ស៊ីលីកាមក15យកពី20ដុល្លារបងណាជាមួយនឹងសាប៊ូដុសខ្លួនបបបាត់រាល់បញ្ហាក្លិនខ្លួនក្លិនក្លៀកក្លិនសាចាជាពិសេសមានបញ្ហាចាស្នាមសពវិចាមុនខ្នងអីហ្នឹងបងមុនខ្នងកកក្អែក្លៀកខ្មៅស្អាតចាបងប្រើមួយឈុតនេះបងណាឬក៏បងចង់បានផ្កាសាគូរ៉ាទាំងពីរក៏បានគ្រាប់ស៊ីលីកាទាំងពីរក៏បានឬក៏បងយកមកមុខមួយអញ្ចេះគេចំណេញចាលើក្រោយយើងនឹងថាក្លិនណាដែលយើងចូលចិត្តយើងក៏បងម្ដងពី10តែម្ដងមក10 15យកពី20ដុល្លារបិទឡាយពី28ចំណុះ500 ml 500ចំណុះ500 ml បងណាចំណុះគេបងងាយស្រួលដោះណាបងដោះទៅបងទុំស្បែកក្អប់ស្បែកចាជួយស្បែកដោះខ្លួនយើងចាទុនភ្លឺថ្លាពីខាងក្នុងមកណាព្រោះអីសាប៊ូនេះសាប៊ូដោយខូឡាជែនសម្រាប់ខ្ញុំគឺដោះប្រើជារៀងរាល់ថ្ងៃចាមួយទឹកបងបើសិនជាយើងមួយទឹកយើងដោះសាប៊ូឲ្យត្រូវអត់ចាអញ្ចឹងបងបងត្រូវជ្រើសរើសសាប៊ូណាដែលដោះទៅចាជួយឲ្យស្បែកយើងចាមានសំណើមភ្លឺថ្លាចេញពីខាងក្នុងមកណាកុំឲ្យដោះទៅដោះបាត់ដូចតែគ្នាតែគ្រាន់តែសាប៊ូខ្លះដោះទៅធ្វើឲ្យស្បែកបងស្ងួតចាផៃសកាបងណាផៃសកាហាងសកាអញ្ចឹងទៅតែសាប៊ូនេះអត់ទេណាបងជំរុះកោសិកាចាស់ចាស់ទៀតបងនេះគ្រាប់ស៊ីលីកានេះបងបាច់ភ័យថាដោះទៅឈឺស្បែកទេដោះទៅទន់ស្បែកភ្លឺស្បែកហើយក្អប់ស្បែកណាបងមក10 15យកពី20ដុល្លារមក10 15យកពី20ដុល្លារជាមួយនឹង UV ខ្លួននេះលេងໃຫយហ្មងបងនេះ UV ខ្លួននេះបងបងចូលរួមកម្មវិធីខ្វះខាតបានទេចង់លាបប្រចាំថ្ងៃក៏បានណាបងចាបងលាបភ្លាមចាសអ
សូឲ្យបាច់ភ័យថាកកចេញមកឡាតែគណៈថាកកចពីស្ពងនៅតាមហូមដៃហូមជើងអីអត់ទេណាបងចូលស្បែកបងអស់ហ្មងហើយធន់នឹងទឹកទៀតជួយការពារកណ្ដាលថ្ងៃ 50.3 ទៀតបងចាបងយកមកទីប13បងសម្លាញ់ចាមកទីប13យកពីទីប15បងទៅដើរលេងសមុទ្រអីហ្នឹងបងចង់លាបប្រចាំថ្ងៃក៏បានដែរបងជាមួយនឹង UV មុខ UV ខ្លួនណាបងមកទីប13ពីទីប15យកពួកគ្នាអញ្ចេះចំណាញ់ណាបងចា UV មុខជួយការពារកណ្ដាលថ្ងៃហើយបិទបាំងស្នាមចាជំនួសមកសើទំនាប់បានយ៉ាងល្អបងចានយូរនេះស្បែកបងប្អូនលាបតែ UV មុខហ្នឹងបងលាប UV មុខមកបងដាក់តក្រែមកហើយស្រស់ស្បែកមុខបងពេលដែលបងចេញទៅក្រៅអញ្ចឹងណាបើសិនជាចាយកឡើងយើងថែព្រោះព្រលឹមឡើងយើងប្រដៅស្បែកមុខយើងចោលចាឲ្យក្រៀមផ្អេះឲ្យត្រូវថ្ងៃឲ្យត្រូវខ្យល់ចានឹងសត្វបាក់តេរីណាបងចាជាតិពុលសៃឡានសៃម៉ូតូអីណាបងចាបាក់តេរីពេញលើស្បែកមុខធ្វើស្បែកមុខបងលក្ខណៈថាវាឡើងល្ងើមខ្លាញ់ឡើងល្ងើមចាហើយបើលាងមកអត់ស្អាតទៀតបងហើយចាក៏កាត់លឿនណាស់ជាផ្សេងមុនកប់ប៉ុណ្ណាមុនកប់ចាស្បែកមុខចេះឆ្ងល់ថាចេះតឡើងអាមុនអីមកគ្រប់មកគ្រប់ធំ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 ស្អីយើងលាងមុខអត់ស្អាតយើងអត់បានថែស្បែកមុខចាអញ្ចឹងបងនេះហ្វូមលាងមុខមកទី10ដុល្លារទិញមកទីថែមកទីហ្វូមនេះល្អប្រហើរ10ដុល្លារបងញ៉ាំអីផ្លេតអស់ហើយខ្ញុំនិយាយចង់ហ្មងចាហើយជាមួយនឹងហ្វូមលាងមុខបងនេះបានដល់តែ2ទីចាប្រើចោះមកទី10ដុល្លារទិញមកទីថែមកទី10ដុល្លារបាន2ទីបងប្រើ3ខែទៅ4ខែហ៎បងចាបងក៏ទៅចំណាយលុយតែម្ដងខ្ញុំប្រើបានយូរចាសុខចិត្តចាយើងទៅម៉ាសាស្បែកមុខយើងទៅម្ដងបានអស់តិចទេបងទៅម៉ាសាស្បែកមុខទៅបញ្ចូលវីតាមីនស្បែកមុខចាគ្រាប់បញ្ចូលវីតាមីនម្ដងចិត្ត100ម៉ាសាស្បែកមុខម្ដងក៏30 40រៀលដែរអូណាចូលបងឲ្យគាត់ចាប់បានជាមួយនឹងស្បែកមុខភ្លឺថ្លាចេញពីខាងក្នុងបងទី1ហ្វូមលាងមុខគោលបងណាលាងមកស្អាតស្អាតជាមួយនឹងហ្វូមជូតមកស្ងួតចាហ្វូមនេះមុខស្ងួតមុខខ្លាញ់ជំរុះមុនសាច់មុនក្បាលខ្មៅគៀនគៀនច្មោះលឿនតែ2-3ថ្ងៃទេបងមុនសាច់មុនកាមគៀនគៀនច្មោះជុំមកឯងតែម្ដងបងប្រើយកដាច់កេះគឺវាជុំមកឯងតែម្ដងបងម៉ាទីប10ដុល្លារទេម៉ាទីបខែម៉ាទីបបងម៉ាស់បិទមុខនេះវិញបងខាងក្រុមហ៊ុនអត់មានស្តុកទេតែបងតែគាត់ចង់បានជាមួយនឹងម៉ាស់ចាខលឡាជែនជាប្រភេទសាច់ម៉ាស់ដងក្រអូបបងណាបិទមកយប់ទល់ភ្លឺក៏អត់មានស្គីបអត់មានរោលអត់មានធ្វើស្បែកមុខបងចាលក្ខណៈថារោលរមាស់ពេញស្បែកមុខអីអត់ទេបងចាបងសបោដល់ខលឡាជែនក្នុងមកអប់គេមានតែ5ស្លឹកទេចាមានតែ5ស្លឹកទេក្នុងមកស្លឹកមាន3ស្ទាប់បងណាស្ទាប់ក្រៅយកមកបិទស្បែកមុខមកចាបងអាចទិញតាមទីសាតំណាងចាយចាយបានបងមកប្រអប់ចា18 23ឲ្យយក2ចាព្រីស្វាដឹកជូតបងទៀតបងណាមកប្រអប់18បងណាចាចង់បានឆាតជុភ័យដូចគ្នាបងសាកមកប្រអប់សិនក៏បានណាបងអត់ចង់ឲ្យបងសាកច្រើនសាកតែមកប្រអប់សិនទៅបិទមកស្លឹកបានផកកាន់4ស្លឹកមកវិញអញ្ចឹងបងអូនឲ្យគាត់ចង់បានជាមួយនឹងម៉ាស់បិទមុខបងណាមកខលឡាជែនណាបងមកប្រអប់18មកប្រអប់18បងណាសាក់មកប្រអប់សិនក៏បានដែរតាំងបងណាអញ្ចឹងសម្រាប់ចិត្តឲ្យគាត់ចង់បានជាមួយនឹងសាប៊ូកក់សក់បងមកឈុត25បើចុះឈុតបង20ដុល្លារណាបងមកឈុត25បើចុះឈុតបង20ដុល្លារបងណាជាមួយនឹងសាប៊ូកក់សក់បានកក់មួយបន្ទន់មួយបងបងបងឲ្យគាត់លេងពណ៌សក់ច្រើនសក់ហើមអត់សំណើមបងមានកែមានកមឯបងចាកាត់លម្អជ្រូកច្រើនជ្រូកអត់ដោះអីនេះបងនេះសាប៊ូកក់សក់បងចំណុះ300 ml ចាមកឈុត25បើចុះឈុតបងត្រឹមតែ20ដុល្លារណាបង20ដុល្លារបងបានកក់មួយបន្ទន់មួយចង់បានកក់ទៅ2ក៏បានដែរបងណាឬក៏យកកក់មួយបន្ទន់មួយយកជាសិតគេចេះហ្មងទៅបងតសៃសក់ស្អាតអលោះអលងឆលឆលមានសំណើមតែម្ដងបងចាសម្រាប់ចិត្តឲ្យគាត់ចង់បានសក់ស្អាតដុះលឿនចាលេងពណ៌សក់ច្រើនសក់អត់សំណើមសក់ចាលក្ខណៈសំពងកាចាអញ្ចឹងណាបងនេះ
មកឈុត25ក៏ចូលជូនបង20ដុល្លារបងចាបងឆោអីអាយខមិនសួរបានណាបងតើនៅក្នុងកាឡាយបងតោះចង់បានឈុតមុខចង់បានឈុតខ្លួនអីបងលឿនលឿនខ្ញុំសុំ2នាទីទៀតណាមិនជាក់ជាក់ចឹងអូយគេអស់លេងហើយមើលទៅអ្នកធ្វើការវិញបងអ្នកធ្វើការមិនជាក់ជាក់ចឹងណាធ្វើការបដាងក់បដាធ្វើការបដាងក់បដាហ្មងធានាហើយជាមួយឈុតលេខ6នេះបងបើសិនជាយើងមើលឡាយហើយចាបកអត់តន់កំងទេថ្ងៃក្រោយបងដើរសាខេងបងចង់សាក់ប្រើអីចឹងណាបងបងធ្វើឆ្នាំមើលចាជាមួយនឹង logo នេះបងនេះ logo នេះ scan តបតចេញពីរោងចក្រចាគុតខ្លងក៏មានខាងលើខាងក្រោមមាន fill ចំហៀងទៀតបងណា fill គេចែក fill មូលពេលដែរពេលយើងហែកប្រើទៅគឺវាដាច់ចាចូលបងតែគាត់ចង់បានជាមួយនឹងឈុតមុខចាចង់បានស្បែកមុខស្អាតកុំទុកស្បែកមុខចោលប្រុសស្រីទងន់សរសៃខ្ចីអីភេទទី3អីប្រើបានដូចគ្នាអត់ឬស្បែកមុខអត់ប៉ះពាល់មានជាកាត់បកអីបងចាបើសិនជាសាក់ប្រើអីបងសាក់លេខយកមកខ្លង15មកខ្លង15តែបើចង់ផ្លៃលឿនណាបងយកជាសេតគេទៅណាបានស្បែកមុខស្អាតលឿនចាអតិជនចាយកឈុត35ទៅអតិជនថ្មីសាក់ឈុត45ទៅបងឈុត45បានហ្វូមលេខមុខ2ទៀតហ្វ្រីដឹកជូនតោះចង់សម្រាប់ចិត្តតែគាត់ចង់បានជាមួយនឹងឈុតមុខឈុតខ្លួនមកអាចឆាតជោគភ័យបានបងស្បែកខមមិនណាបងសបិតកាឡាយបងបងចង់បានឈុតមុខបងចង់បានឈុតខ្លួនសម្បុកកក់សក់អីបងវីតាមីនអីបងឈុតសម្រស់អីបងឆាតជោគភ័យហ្មងបងណាបងជួបគ្នាចាំម៉ោង8 9យប់អីណាបងសូវទី1សូវទី2ទៀតហើយបងចុះបងតែគាត់ចង់បានឈុតមុខឈុតខ្លួនមកអាចឆាតជោគភ័យបានណាបង